ជម្រាបសួរដល់បងប្អូនយើងទាំងអស់គ្នាជួបជាមួយខ្ញុំបាទម្ដងទៀតហើយ Ben Lee Cooking ថ្ងៃនេះដែរយើងមាននៅមុខម្ហូបមួយដែលមានឈ្មោះថាក្រពើឆាក្តៅសម្រាប់បាទក្រពើឆាក្តៅនេះដែរគឺថាបាទបងប្រុសក៏បានបាទទិញឲ្យខ្ញុំបាទឆាឲ្យតែបងប្អូនយើងទាំងអស់គ្នានឹងអីហើយចំណែកឯបាទទងន់វិញនេះដែរប្រហែលជាខ្ទង់ 3គីឡូណាបងប្អូនយើងទាំងអស់គ្នាបាទ3គីឡូហ្នឹងឯងបងប្អូនបើកាត់បានហើយខ្ញុំបាទឆាក្ត ਾਇ លោកគាត់ហ្នឹងឯងអញ្ចឹងកុំឲ្យខាតពេលវេលាបងប្អូនយើងទាំងអស់គ្នាយូបាទយើងយកបើក្ពើយើងបាទយកទៅកាប់បាទដើម្បីយកវាបាទយកទៅស្រស់បងប្អូនយើងទាំងអស់គ្នាសម្រាប់បើក្ពើនេះដែរបងប្អូនយើងទាំងអស់គ្នាបាទមុននឹងយកទៅឆាគូទៅកាប់វាបាទលាងទៅឲ្យស្អាតហ្នឹងឯងបន្ទាប់មកបងប្អូនយើងទាំងអស់គ្នាបាទដាំទឹកបាទដាក់គល់លត្រីលក្រួយរុំដៃដូចខ្ញុំយ៉ាងទៅហ្នឹងឯងបន្ទាប់ một pouquinho tụi anh đi nưi. Chừng ba jeung ku ta thoe vi ba lien tực vi ai sạt ka do che ba sro vi do nyom chăng tae nưi. Hay ba san chi bong bong oi jeung tụi anh ba chong hop ba ka pơ chnang bong bong oi tụi anh ba hop đặc tính kha con pơ ba ktong 2 3 kg do bong proch cha ka ba nae nưi. Ờ ti muoi ta lai vi ko sam rom hay na muoi vi hop chnang nưi. Vi o doich a satch ka pơ jeung thom thom ba vi យើងទៅហូបទៅវារៀងតឡនបន្តិចហើយស្រាប់កូនកាពើអីចេះបងប្អូនយើងទាំងអស់គ្នាបាទហូបអត់តឡនទេនឹងហ្នឹងហើយហើយនេះដែរបាទឃើញថាយើងស្រង់វាហើយអីបាទយើងចាប់បានមកបិទងេះបាទដើម្បីបាទស្រង់សាច់កាពើយើងមកបងប្អូនយើងទាំងអស់គ្នានឹងហ្នឹងហើយបន្ទាប់ពីយើងបាទស្រង់វាហើយអស់ហើយឃើញថាបាទសាច់កាពើយើងបានលាងទឹកស្អាតហើយអស់ហើយកុំអោយខាតពេលវេលាយូរទទួលស្នារបៀបឆាជាមួយនឹងខ្ញុំទាំងអស់គ្នាឥឡូវនេះដែរយើងចាប់បានមកចាក់ប្រេងឆាបាទ យើងរំលងក្តំសអយើងបងប្អូនយើងទាំងអស់គ្នាបាទឲ្យឡាងជួយមន្តិចសិនហើយសម្រាប់បាឆាមកមុខនេះដែរបងប្រាប់បាទគាត់បានក្មងយកហិលខ្លាំងហ្មងហ្នឹងហីហិលលក្ខណៈថាបានអ្នកចេះហិលលមលមហូបមិនកាដែរហ្នឹងអញ្ចឹងបាទសម្រាប់ប្រទេសនេះដែរខ្ញុំដាក់ ចរានបងប្អូនអ្នកទាំងគ្នាបានមើលទៅក្នុងផ្ទះនេះដឹងថាបាទម្ទេសប្រមាណក្របໄວនឹងហីហើយសម្រាប់ម្ទេសដែរបើសិនជាបងប្អូនយើងបាទទាំងគ្នាមិនចိုးចិត្តបាទយើងមិនចាំបាច់ដាក់ចរានអញ្ចឹងក៏បានដែរនឹងហីហើយបន្ទាប់មកបាទយើងចាប់ដាំបាច់ចាក់ជាមួយនឹងបាក់គ្រឿងឆាក្តៅយឹងទៅបាទយើងមានជាមួយនឹងកុលក្រៃល្កក្រូចរំដេងក៏ដូចជាបាទម្ទេសបងប្អូនអ្នកទាំងគ្នានឹងហីយើងចាប់ដាំបាច់ឆាគ្រឿងយើងឲ្យឡើងបាក់ក្លិនឈ្ងុយបន្តិចសិនចាំយើងចាប់ដាំបាច់ដាក់គ្រឿងចូលបន្ថែមទៀត ឥឡូវនេះដែរឃើញថាយើងឆាគ្រឿងយើងបារឡើងឈ្ួយល្អហើយយើងចាប់ផ្ដើមបដាក់ជាមួយនឹងបារអំបិលទុំតិចបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយហើយយើងចាប់ផ្ដើមមកឆាអំបិលទុំជាមួយនឹងគ្រឿងយើងបាទឲ្យរៀងបាសស្បគ្រឿងគ្នាបន្តិចសិនចាំយើងចាប់ផ្ដើមបដាក់គ្រឿងចូលបន្តតាមទៀតបន្ទាប់ពីយើងឆាវាស្បគ្រឿងគ្នាល្អហើយយើងចាប់ផ្ដើមមកចាក់ជាមួយនឹងបារសាច់ក្រពើយើងចូលមកបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយហើយយើងចាប់ផ្ដើមមកឆាវាឲ្យស្បមកជាមួយនឹងគ្រឿងបន្តិចសិនចាំយើងចាប់ផ្ដើមបដាក់គ្រឿងចូលបន្តតាមទៀត ឥឡូវនេះដែរបាទយើងចាប់ផ្តើមបាទដាក់ជាមួយនឹងទឹកត្រីຕໍ່ពីយើងបាទដាក់ទឹកត្រីហើយហើយយើងចាប់ផ្តើមមកដាក់ជាមួយនឹងបាទប្រេងម្ទេសបងប្អូនយើងទាំងអស់គ្នានឹងហ្នឹងហើយហើយឆ្លើយតបទៅបងប្អូនយើងទាំងអស់គ្នាសួរថាបាទប្រេងម្ទេសបាទយើងដាក់ដើម្បីឯគេនឹងហើយអឺសម្រាប់ប្រេងម្ទេសវាអត់ស្អាតមាននឹងរសជាតិអីទេបងប្អូនយើងទាំងអស់គ្នានឹងហើយអឺទីមួយបាទវាមានជាតិឈ្ងុយលក្ខណៈថាអឺ ក្តាមក៏ដូចជាមកទេហើយទី2បាទវាជួយឲ្យឆាយើងនឹងបាទឃើញវាពណ៌រៀងតំណងស្អាតចឹងណាអញ្ចឹងសម្រាប់ព្រេងម្ទេសដែរបងប្អូនយើងទាំងគ្នាបាទចង់ដាក់កបាមិនដាក់កបាតែនឹងឯងហើយឥឡូវនេះដែរយើងចាប់បានមកដាក់ជាមួយនឹងព្រេងខ្យងបន្ទាប់ពីយើងបាទដាក់ព្រេងខ្យងហើយហើយបាទយើងចាប់បានមកឆាវាឲ្យរៀងបាសស្រពគ្រឿងគ្នាបន្តិចសិនបងប្អូនយើងទាំងគ្នានឹងឯងហើយនៅបន្តិចទៀតនេះដែរយើងចាប់បានមកដាក់គ្រឿងចូលបន្ថែមទៀតសម្រាប់បាល់ក្កើដែរខ្ញុំសេចក្ដីឲ្យបងប្អូនយើងទាំងគ្នាបើមិនជីចង់ បើសិនជាយកអាសាក្កើមកយើងហូបកពើមិនសូវឆ្ងាញ់មកដែរបើសិនជាក្កើដែរអត់មានចប់ស្បាយណាអញ្ចឹងបងប្អូនយុទាំងអស់គ្នាបើសិនជាអាចយើងចង់ហូបក្កើបងប្អូនយុទាំងអស់គ្នាបាទទិញកូនក្កើជាងតែនឹងឯងឥឡូវនេះតាខ្ញុំចាប់បានដាក់ជាមួយនឹងស្ករសមកសើសុបបិចេង ឥឡូវនេះដែរបាទយើងចាប់ផ្ដើមបាឆាវារៀបបាសាប់គ្រឿងគ្នាបន្តិចសិនបងប្អូនយើងទាំងអស់គ្នានឹងឱ្យហើយនៅបន្តិចទៀតនេះដែរខ្ញុំនឹងចាប់ផ្ដើមបាគ្របគ្រោបាទដើម្បីរងាស់វាចោលសិនបងប្អូនយើងទាំងអស់គ្នាដោយសារថាសាច់ក្ពើវាក៏មិនទៅស្វត្តប្រហែលហើយដោយសារថាស្បែកវាណាបងប្អូនយើងទាំងអស់គ្នានឹងអញ្ចឹងស្បែកវានឹងក៏វាមកទៅស្វត្តប្រហែលហើយគាត់ថាបាទយើង គ្រប់កោរោបានដើម្បីឲ្យវាស្អិនសប់គ្នាល្អជាងណាឥឡូវនេះណាបាទយើងចាប់បានបាទគ្រប់កោរោបានដើម្បីរងអស់ទៅចៅភាសា3 4នាទីទៅបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយបន្ទាប់ពីយើងបាទរងអស់វា3 4នាទីហើយហើយយើងចាប់បានបាទឆាត្រឡប់វាបានឲ្យវារៀងសប់គ្រឿងគ្រាមទិសសិនបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយហើយសម្រាប់បាឆាក្តៅកាពើនេះដែរបាទម្ចាស់គាត់សុំឲ្យដាក់ស្តាយដីឲ្យច្រើនក្នុងគាត់ហ្នឹងហើយហើយស្តាយដីនេះដែរបាទខ្ញុំប្រើមួយកូនចានចង្កឹះហ្នឹងហើយហើយសម្រាប់ឆាក្តៅដែរបងប្អូន ចង់ដាក់ស្ដាយដីក៏បានមិនចង់ដាក់ក៏បានដែរអាហ្នឹងស៊ីសនទៅលើចំណងចិត្តបងប្អូនយើងទាំងអស់គ្នាទេហ្នឹងហើយហើយបើបើសិនថាភ្ញៀវខ្ញុំដាក់អាហ្នឹងខ្ញុំដាក់បើសិនជាភ្ញៀវអត់បានចៃឲ្យដាក់ស្ដាយដីទេជីវទូទៅបាទខ្ញុំឆាកោខ្ញុំមិនដែរប្រើស្ដាយដីដែរបងប្អូនយើងទាំងអស់គ្នាបន្ទាប់ពីយើងបានដាក់ស្ដាយដីយើងចូលហើយហើយបាទខ្ញុំចាប់ផ្ដើមមកឆាមកទៅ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 បាទខ្ញុំឲ្យបងប្អូនខ្ញុំភ្លក់ទៅវិញថាស្បែកនៅរៀងប៉ាសវត់ហ្នឹងហើយ ចឹងខ្ញុំចាប់ដើមមកក្រោបក្រោបបាទដើម្បីរងាស់វាចោលប្រហែលជា3 4នាទីទៀតបងប្អូនយើងទាំងគ្នាដើម្បីឲ្យបាសស្អាតស្ពើនឹងវាផុយល្អចឹងណាបន្ទាប់ពីខ្ញុំបានរងាស់វាយូរដែរហើយឃើញថាបាស្បែកក្រពើក៏ដូចជាបាសស្អាតយើងក៏ឆ្អិនហើយ100%ដែរបងប្អូនយើងទាំងគ្នានឹងឯងហើយនៅបន្តទៀតនេះដែរខ្ញុំនឹងចាប់ដើមដាក់ជាមួយនៅបាម្រះប្រើបងប្អូនយើងទាំងគ្នាឥឡូវនេះដែរបាទយើងចាប់ដើមមកដាក់ម្រះប្រើយើងចូលមកហើយយើងចាប់ដើមមកឆាមកຕະឡប់ពីຕະឡប់ឲ្យបាម្រះ ເຄື່ອງថែបាររបៀបបាឆាក្ត ਾਇ កកើខ្ញុំក៏មានតែប៉ុណ្ណឹងដែរហើយបងមានអីបាខុសឆ្គងត្រង់ណាដែរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបានមើលទៅវាមិនសំរុំសូមបងប្អូនយើងទាំងអស់គ្នាបានជួយខំតៃអភ័យទោសខ្ញុំផងហើយបងប្អូនយើងទាំងអស់គ្នាក៏អាចបានសាក់ធ្វើនៅមុខមហោបាប្រមុកនេះបានហូបខ្លួនឯងបានដែរបើមានរសជាតិមួយកុំភ្លេចបានជួយខមមិននៅក្រោមវីដេអូនេះម្នាក់មួយផងអរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលមកទស្សនានៅវីដេអូមួយនេះ បសនជាការនិយាយស្ដីក៏ជិះបាទរបៀបធ្វើខ្ញុំមានអេកខសគនត្រូលណាស់ដែរមិនសំរុំសូមបងប្អូនយើងទាំងអស់គ្នាជួយខំទេអភ័យទោសខ្ញុំផងវីដេអូនេះដែរសូមបង្អែកពុកម៉ែបងប្អូនយើងទាំងអស់គ្នាកុំភ្លេចបាទជួយ follow page ក៏ជួយ share វីដេអូនេះម្នាក់មួយផងក្ពើឆាក្ដៅដែរយើងខកស្អិនហើយ100%ដែរជាចុងក្រោយនេះដែរខ្ញុំបាទ Ben Lee គោរពជំរាបលាជួបគ្នានៅវីដេអូថ្មីទៀត